nhà thô ác ăn thá rõ là bay online tiếng ốc nước Campuchia cứ xuất tại khẩu chụp bạc. Dương sự kết khuyên thá là bay xí xong tam propon electronic miền ca rí đốt đào dàng khăn nâu mùi dạ chung cỏi ní. Đói cọng hôn tiếng nụ, bàn ưu tiên nhận lên tam là dạ ca sắp xài lơ bần đàn sẵn cúm nâng phía xa tam propon electronic. ពាក់ព័ន្ធបញ្ហានេះអាជ្ញាធរបានអះអាងថារីករដ្ឋាភិបាលមិនបានផ្តល់អនុញ្ញាតបានឲ្យក្រុមហ៊ុនលបែងអនឡាញណាមួយធ្វើអាជីវកម្មនៅកម្ពុជានោះទេពោលគឺរាល់លបែងអនឡាញទាំងអស់សុទ្ធតែខុសច្បាប់យ៉ាងណាមិញក៏លោកមកអាជ្ញាធរកម្ពុជាបង្ក្រាបទីតាំងបើកលបែងស៊ីសងតាមប្រព័ន្ធអេឡិចត្រូនិកបានជាបន្តបន្ទាប់ក្រោយការចុះសើបអង្កេតនិងមានការប្តឹងពីប្រជាពលរដ្ឋ ការលួចបើកលបែងអនឡាញដោយខុសច្បាប់នេះកំពុងបង្កជាក្តីបារម្ភនិងធ្វើឲ្យប្រាក់ចំណូលរបស់អាជីវកម្មលបែងពាណិជ្ជកម្មស្របច្បាប់មានការធ្លាក់ចុះផងដែរឥឡូវនេះក្រុមការងារសារព័ត៌មានឌីជីថលខេមបុនេះលម្អិតនឹងនេះដូចតទៅអារ៉មរស់ភិរុនអគ្គលេខាធិការនៃគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មបានគូបញ្ជាក់ថាមរីរដ្ឋាភិបាលមិនបានផ្តល់អនុញ្ញាតបានឲ្យក្រុមហ៊ុនណាមួយដើម្បីបើកដំណើរការលបែងស៊ីសងតាមប្រព័
តបើតាមការគូបញ្ជាក់របស់មន្ត្រីជាន់ខ្ពស់រំនេះរាជរដ្ឋាភិបាលផ្ដល់អាជ្ញាប័ណ្ណឲ្យក្រុមហ៊ុនលបែងពាណិជ្ជកម្មពីរប្រភេទប៉ុណ្ណោះរួមមានកាស៊ីណូនិងលបែងផ្សងសំណាងដែលមានទីតាំងជាក់លាក់តែប៉ុណ្ណោះអាជ្ញាប័ណ្ណដែលគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មផ្ដល់ឲ្យក្រុមហ៊ុនលបែងពាណិជ្ជកម្មមាន3ប្រភេទដូចជាអាជ្ញាប័ណ្ណមេសម្រាប់ស្នាក់ការកណ្ដាលអាជ្ញាប័ណ្ណសាខាសម្រាប់សាខាក្រុមហ៊ុននីមួយៗនិងអាជ្ញាប័ណ្ណជាប៉ុស្តិ៍សេវាតូចៗរបស់សាខាឬក្រុមហ៊ុនប៉ុន្តែរាល់អាជ្ញាប័ណ្ណទាំងអស់គឺសុទ្ធតែជាច្បាប់ដើមមិនមែនជាច្បាប់ចម្លងនោះទេបច្ចុប្បន្នអាជ្ញាប័ណ្ណអាជីវកម្មលបែងពាណិជ្ជកម្មត្រូវបានផ្ដល់ដោយគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មមិនមែនចេញដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនោះទេនៅក្នុងពេលបច្ចុប្បន្ននេះការផ្ដល់អាជ្ញាប័ណ្ណនិងអនុញ្ញាតឲ្យដំណើរការគឺមានលបែងពីរប្រភេទបាទទីមួយគឺយ៉ាងថាលបែងកាស៊ីណូដែលលេងនៅតាមកាស៊ីណូផ្សេងៗនៅតែទីតាំងរដ្ឋាភិបាលអនុញ្ញាតហើយនឹងទីបាយនៅប្រភេទកាស៊ីណូនេះគឺមិនមានអនុញ្ញាតឲ្យខ្មែរលេងទេគឺសម្រាប់តែជនបរទេសទេបាទយ៉ាងហើយបាននាំឲ្យការប្រមូលចំណូលពីវិស័យហ្នឹងវាអាស្រ័យទៅតាមភ្ញៀវបរទេសដែលជាទេសចរមកលេងអញ្ចឹងណាបាទហើយនឹងប្រភេទទី2យើងហៅថាលបែងផ្សងសំណាងបាទលបែងផ្សងសំណាងបាទលបែងផ្សងសំណាងវាមានច្រើនប្រភេទទៀតនៅក្នុងហ្នឹងបាទហើយចំពោះមុខនេះគឺយើងផ្ដល់គឺមាន 5D 6D អញ្ចឹងគឺជាលក្ខណៈផ្សេងទេណាបាទចំពោះឡូតូក៏យើងផ្ដល់ដែរប៉ុន្តែនៅក្នុងការអនុវត្តនៃលក្ខខណ្ឌនៅក្នុងការកក់ផលរបរនោះគឺមិនមានអនុញ្ញាតឲ្យធ្វើអនឡាញទេគឺអត់អនុញ្ញាតឲ្យធ្វើបទលេខមានថា2លេខ3លេខហ្នឹងអត់អនុញ្ញាតទេហើយនឹងអនឡាញអត់អនុញ្ញាតទេបាទករណីដែលគាត់ធ្វើហ្នឹងគឺជាការដែលគាត់ធ្វើខុសច្បាប់ហើយព្រោះអីយើងផ្ដល់ហ្នឹងគឺសម្រាប់តែទីតាំងជាក់លាក់ដែលយើងបានចេញជាការអនុញ្ញាតជាប៉ុស្តិ៍សេវាឬក៏ជាសាខាឬក៏ជា head office របស់គាត់អញ្ចឹងទោះជាបែបនេះក្តីយើងសង្កេតឃើញថាអាជីវកម្មលបែងស៊ីសងតាមប្រព័ន្ធអេឡិចត្រូនិកមានការរីកដុះដាលយ៉ាងខ្លាំងនៅកម្ពុជានៅមួយរយៈចុងក្រោយនេះដោយក្រុមហ៊ុនលបែងទាំងនោះបានទាក់ទាញអតិថិជនឲ្យចូលរួមលេងតាមរយៈការផ្សព្វផ្សាយតាមបណ្ដាញសង្គមនិងផ្ញើសារតាមប្រព័ន្ធអេឡិចត្រូនិកទៅអតិថិជនដោយផ្ទាល់ដោយសកម្មភាពទាំងនេះបានក្លាយជាបញ្ហារំខានមួយសម្រាប់ប្រជាពលរដ្ឋអ្នកលេងបណ្ដាញសង្គមហើយវាក៏កំពុងបង្កជាក្តីបារម្ភនិងធ្វើឲ្យប៉ះពាល់ដល់ប្រាក់ចំណូលរបស់ក្រុមហ៊ុនលបែងពាណិជ្ជកម្មស្របច្បាប់ដែលជាប្រភពចំណូលមួយរបស់រាជរដ្ឋាភិបាលកម្ពុជាផងដែរបើតាមការគូបញ្ជាក់របស់អាដាមរស់ភិរុននៅក្នុងឆមាសទី1ឆ្នាំ2023ការប្រមូលចំណូលក្នុងវិស័យលបែងពាណិជ្ជកម្មសម្រេចបានជាង10លានដុល្លារកើនឡើងជាង 10% បើធៀបទៅនឹងការប្រមូលចំណូលក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុនប៉ុន្តែទំហំនេះស្មើជិត 30% ប៉ុណ្ណោះបើធៀបទៅនឹងទំហំថវិកាដែលកំណត់ដោយច្បាប់នៅឆ្នាំនេះដែលមានប្រមាណជា40លានដុល្លារអាមេរិកបច្ចុប្បន្នកម្ពុជាមានកាស៊ីណូដែលមានច្បាប់អនុញ្ញាតឲ្យធ្វើអាជីវកម្មចំនួន180កន្លែងតែកាស៊ីណូទាំងនេះមិនបានដំណើរការទាំងអស់នោះទេ